បាទក៏សូមអនុញ្ញាតគ្រប់ជំរាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយបាទលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសបាទជាទីគោរពជាទីស្រឡាញ់បាទបាទវីដេអូនេះខ្ញុំចង់បង្ហាញអំពីសកម្មភាពជាងបាទដែលកំពុងតែជួសជុលធ្វើផ្ទះបាទជូនទៅដល់ក្មួយសៃការបាទហើយក្មួយសៃការអំពូមីងក៏ធ្លាប់បានដឹងរួចមកហើយតែខ្ញុំបាទពុទ្ធពុទ្ធនេះក៏តែងតែផ្សព្វផ្សាយតែងតែទៅជួបនាំជំនួយរបស់សប្បុរសជនបាទដើម្បីយកទៅជួយគាត់តែគាត់ជាស្ត្រីកូនខ្ចីទើបតែឆ្លងទន្លេបាទហើយត្រូវបានប្តីរត់ចោលឪពុកក៏ស្លាប់ម្ដាយក៏ស្លាប់បងប្អូនក៏គ្មានញាតិមិត្តក៏គ្មានអំពូមីងបាទដែលសុំផ្ទះម្ចាស់ចំការបាទរោងម្ចាស់ចំការតពាំងមកជូបាទដើម្បីរស់នៅតែប៉ុណ្ណោះទេហើយដោយមើលឃើញពីទុកលំបាកបាទដែលគាត់រស់នៅក្នុងរោងដាំតពាំងមកជូឃើញថាអត់មានទ្វារមុខអត់មានទ្វារក្រោយទេអំពូមីងបាទអញ្ចឹងឃើញថាយប់ប្រឡប់អីអញ្ចឹងទៅគាត់ស្នាក់នៅតែពីរនាក់កូនតូចស្ងាត់ជំងំអញ្ចឹងទៅអញ្ចឹងដោយសារតែគាត់មានក្តីបារម្ភក្តីព្រួយបាទដោយមានទ្វារមានអញ្ចឹងក៏បានបងប្រុសលោកវិជ្ជបណ្ឌិតបាទលោកវិជ្ជបណ្ឌិតសេងមេចត្រាបាទដែលគាត់រួមទាំងភរិយាព្រមទាំងកូនចៅបាទដោយបងប្រុសជាវិជ្ជបណ្ឌិតដែលរស់នៅរដ្ឋកាលីហ្វ័រញ៉ាហើយរីឯភរិយាកូនចៅគាត់នោះគឺរស់នៅឯទីក្រុងរដ្ឋវិជ្ជញ៉ាសហរដ្ឋអាមេរិកឯនោះបាទហើយរួមទាំងបងអូនស្រីពីរនាក់ទៀតដែលរស់នៅទីក្រុងបុកដូប្រទេសបារាំងក៏បានចូលរួមជាថវិកាបាទដើម្បីឲ្យខ្ញុំបាទពុទ្ធនេះបាទដើម្បីរៀបចំបិទបាំងបាទជញ្ជាំងផ្ទះជញ្ជាំងមុខជញ្ជាំងក្រោយនិងមានទ្វារមានសោជាដើមដើម្បីឲ្យគាត់មានសុខភាពនៅក្នុងការសម្រាកយប់ប្រឡប់អញ្ចឹងណាអំពូមីងបាទហើយបងប្រុសបាទតែគាត់តែងតែជួយម្ដងហើយម្ដងទៀតចំពោះអ្នកខ្វះខាតអ្នកក្រីក្របាទតាមរយៈខ្ញុំដូច្នេះបងប្រុសមានទឹកចិត្តគេហៅថាសប្បុរសមហាតែសំខេងគឺឲ្យគ្រប់គួរចតតាបាទនៅទឹកចិត្តរបស់បងប្រុសបាទបាទអញ្ចឹងក៏សូមគោរពអញ្ជើញអំពូមីងបាទតាមដានទស្សនាសកម្មភាពជាងបាទដែលគាត់រៀបចំបិទជញ្ជាំងផ្សារដែកបាទទៅសារតែផ្ទះចាស់ពីមុននោះគឺអត់មានចង្រឹងដែកទេគាត់បិទបាំងទៅដោយសង្កសីកណិតកណាត់ឬក៏ឈើបាទបន្តិចបន្តួចទេដើមកាសាអីចឹងទៅបាទហើយអញ្ចឹងក៏ខ្ញុំមិនបានធ្វើទាំងមូលគាត់ទេអំពូមីងគឺគ្រាន់តែយើងបានរៀបចំបាំងបិទកន្លែងខ្លះបាទដើម្បីឲ្យចិត្តបាទហើយការធ្វើរបស់ខ្ញុំនេះគឺយើងធ្វើពីដែកវិញម្ដងអំពូមីងបាទមានចឹងដល់ដែកមានសង្កសីបាទហើយរីឯសង្កសីនោះក៏យើងប្រើកម្រាស់ក្រាស់ល្អលេខ1អីចឹងទៅបាទជូនគាត់ឲ្យបានគេហៅថាមានសុខភាពយកប្រឡប់អញ្ចឹងណាបាទបាទអញ្ចឹងក៏សូមគោរពអញ្ជើញអំពូមីងពុកម៉ែបងប្អូនជាពិសេសលោកវិជ្ជបណ្ឌិតដែលជាម្ចាស់ថវិកាគឺលោកវិជ្ជបណ្ឌិតសេងមេចត្រាព្រមទាំងភរិយានិងកូនកូនបាទដែលរស់នៅរដ្ឋវិជ្ជញាបាទសហរដ្ឋអាមេរិកក៏ដូចជាបងអូនស្រីទាំងពីរដែលរស់នៅទីក្រុងបុកដូប្រទេសបារាំងបាទក៏សូមតាមដានទស្សនាទាំងអស់គ្នាបន្តទៀតបាទyou
បាទអញ្ចឹងក៏សូមគោរពអរគុណម្ដងទៀតមកទៅកាន់បងប្រុសចិត្តធរគឺបងប្រុសវិជ្ជបណ្ឌិតសេងមិច្ចត្រាបាទដែលរស់នៅទីក្រុងរស់នៅរដ្ឋកាលីហ្វ័រញ៉ាបាទសប្ដាហ៍ថ្ងៃគឺបងប្រុសធ្វើការនៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទគាត់ធ្វើជាវិជ្ជបណ្ឌិតនៅទីនោះបាទហើយក៏សូមអរគុណទៅដល់ភរិយានិងកូនកូនបាទរបស់បងប្រុសដែលរស់នៅវត្តរដ្ឋវិជ្ជញ្ញាបាទវិជ្ជញ្ញាសហរដ្ឋអាមេរិកបាទកូនស្រីទាំងពីរដែលរស់នៅទីក្រុងបុកដូប្រទេសបារាំងបាទអញ្ចឹងក៏សូមគោរពជូនមគ្គជូនផលជូនកសលបាទទៅកាន់បងប្រុសនិងបងស្រីក៏ដូចជាក្មួយក្មួយបាទព្រមទាំងបងទាំងពីរបាទដែលរស់នៅប្រទេសបារាំងសូមទទួលយកមគ្គផលកសលដែលបងបានធ្វើនេះផងហើយខ្ញុំបាទពវុតនេះបាទក៏សូមលើកដៃបួងសួងទៅដល់ទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរជ័យសិរីសួស្តីសុខសុភមង្គលអាយុយឺនយូរសុខភាពល្អបាទទៅកាន់បងប្រុសបងស្រីក្នុងក្រុមគ្រួសារទាំងអស់គ្នាដែលជាម្ចាស់ជំនួយម្ចាស់ទៀនបាទហើយក៏ដូចជាអំពូមីងពុកម៉ែបងប្អូនលោកតាលោកយាយលោកឪពុកអ្នកម្ដាយទាំងក្នុងនិងក្រៅប្រទេសតាតែងតែតាមដានទស្សនាតែងតែគាំទ្រខ្ញុំបាទពូពុតកន្លងមកបាទក៏សូមអំអំទាំងអស់គ្នាលោកឪពុកអ្នកម្ដាយទទួលយកមគ្គផលស្មើគ្នាបាទនឹងជាពិសេសក៏ជួបតែពុទ្ធពរព្រះទាំងឡាយបុព្វការបាទគឺអាយុវណ្ណៈសខៈពលៈ8ឃ្លៀងឃ្លាតឡើយបាទបាទអញ្ចឹងក៏សូមអំពូមីងតាមដានបន្តបាទពីសកម្មភាពជាងបាទដែលកំពុងធ្វើរហូតដល់ចប់ភារកិច្ចបាទហើយខ្ញុំបាទមានអារម្មណ៍សប្បាយចិត្តណាស់បាទឃើញបានជួយគាត់ឲ្យឆ្លងពីគេហៅថាភាពលំបាកភាពព្រួយភាពបារម្ភយុគលោកនេះគឺខ្ញុំបាទសប្បាយចិត្តធ្វើជួយបាទI'm sorry.
Thank you.
Thank you.
ខ្ញុំបានគុំខ្ញុំនេះបាយកាយូមកផ្លាស់ត្រៃផ្លាស់ត្រៀងផ្លាដល់លេលោទៅវាមានឆ្នាំThank you.
ដីណាដាក់